បាទគ្រប់ជំរាបសួរអង្គពូមីនទាំងអស់គ្នាបាទខាងនេះខ្ញុំបាទ Pondero ប្លែកមួយទៀតគឺយើងបានមកដល់ចការបាទតែចការមរិចនេះគឺជាចការរបស់សមាជិកបាទសហគមន៍កសិកម្មទំនើបមរិចមេមត់បាទអញ្ចឹងឃើញថាទស្សនវិជ្ជាទូទៅរួមគឺមានលទ្ធផលល្អប្រសើរខ្លាំងមែនទែនហើយបញ្ជាក់ជូនថាសមាជិករបស់សហគមន៍កសិកម្មទំនើបមរិចមេមត់នេះគឺបាទទទួលយកធាតុចូលពីក្រុមហ៊ុនហ៊ុនយន្តកសិកម្មបាទគឺជីធម្មជាតិដីមាសបាទនិងម្សៅកបោសរីរាង្គដីមាសគាត់បានប្រើប្រាស់បាទក៏ដូចជាអនុវត្តទៅតាមបច្ចេកទេសរបស់ក្រុមហ៊ុនហ៊ុនយន្តកសិកម្មដែលមានក្រុមបច្ចេកទេសបាទលោកគ្រូបច្ចេកទេសអ្នកគ្រូបច្ចេកទេសតែងតែចុះមកតាមដានក៏ដូចជាពិនិត្យទៅលើការប្រើប្រាស់ក៏ដូចជាពិនិត្យបន្ថែមទៅបញ្ហានានាដើម្បីដោះស្រាយឲ្យបានទាន់ពេលវេលាហ៊ុនយន្តកសិកម្មគឺយើងមិនត្រឹមតែមានផលិតផលដែលមានគុណភាពខ្ពស់បាទទាំងអ្នកគ្រូបច្ចេកទេសលោកគ្រូបច្ចេកទេសដែលបានចុះផ្ទាល់ទៅតាមចការគឺធ្វើឲ្យប្រជាកសិករជាពិសេសគឺសមាជិករបស់សហគមន៍កសិកម្មទំនើបមរិចមេមត់នេះផ្ទាល់តែម្ដងគឺទទួលបានទិន្នផលខ្ពស់អញ្ចឹងអង្គពុំវិញទាំងអស់គ្នាដែលចង់បាននៅផលិតផលក៏ដូចជាបាទការប្រឹក្សាបន្ថែមទាក់ទងមួយបច្ចេកទេសអាចធ្វើការទំនាក់ទំនងជាមួយនឹងក្រុមហ៊ុនហ៊ុនយន្តកសិកម្មតាមរយៈ page របស់ក្រុមហ៊ុនហ៊ុនយន្តកសិកម្មឬអាចតាក់ទងផ្ទាល់មកលេខខ្ញុំបាទផ្ទាល់គឺ096និង097បាទ7 3ដងលេខ2និង5 3ដងបាទសូមអរគុណ។